សេចក្តីជូនដំណឹងស្ដីពីស្ថានភាពធាតុអាកាសសូមគោរពជម្រាបជូនអំពីស្ថានភាពធាតុអាកាសនៅព្រះរាជាណាចក្រកម្ពុជាសម្រាប់ថ្ងៃទី20ខែកុម្ភៈឆ្នាំ2024ជ្រលងសម្ពាធទាបមានឥទ្ធិពលអូសបន្លាយពីឈូងសមុទ្រប៉េងកាល់រហូតដល់ឈូងសមុទ្រថៃនិងគ្របដណ្ដប់មកលើប្រទេសកម្ពុជានិងសម្ពាធខ្ពស់នៅសមុទ្រចិនខាងត្បូងបានថយឥទ្ធិពលស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22ខែកុម្ភៈឆ្នាំ2024 1. តំបន់វាលទំនាបសីតុណ្ហភាពមធ្យមអបបរមា25អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា36អង្សាសេផ្ទៃមេឃមានពពកពីតិចទៅមធ្យមនិងមានភ្លៀងធ្លាក់ក្នុងកម្រិតខ្សោយគ្របដណ្ដប់លើផ្ទៃដី 5% និងមានខ្យល់បក់មកពីទិសបូមានល្បឿន2ម៉ែត្រក្នុង1វិនាទី2. តំបន់ខ្ពង់រាបសីតុណ្ហភាពមធ្យមអបបរមា24អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា37អង្សាសេផ្ទៃមេឃមានពពកតិចខ្យល់បក់មកពីទិសបូមានល្បឿន2ម៉ែត្រក្នុង1វិនាទីដោយឡែកនៅខេត្តកំពង់ស្ពឺមានភ្លៀងធ្លាក់ខ្សោយគ្របដណ្ដប់លើផ្ទៃដី 5% 3. តំបន់មាត់សមុទ្រសីតុណ្ហភាពមធ្យមអបបរមា25អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា36អង្សាសេផ្ទៃមេឃមានពពកពីតិចទៅមធ្យមមានភ្លៀងធ្លាក់ក្នុងកម្រិតខ្សោយគ្របដណ្ដប់លើផ្ទៃដី 20% ខ្យល់បក់មកពីទិសនិរតីមានល្បឿន 5 ម៉ែត្រក្នុង1វិនាទីរលកសមុទ្រមានកម្ពស់អបបរមា 1.25 ម៉ែត្រនិងកម្ពស់អតិបរមា 2.50 ម៉ែត្រអាស្រ័យដូចបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនិងឧតុនិយមថ្ងៃទី20ខែកុម្ភៈឆ្នាំ2024សូមអរគុណ